លោកវត្តចម្រើនអគ្គលេខាធិការនៃគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជា NOCC បានឲ្យដឹងថាស៊ីហ្គេមលើកទី30នៅឆ្នាំ2019ដែលហ្វីលីពីននេះទទួលបានសិទ្ធិធ្វើម្ចាស់ផ្ទះគឺជាព្រឹត្តិការណ៍ដ៏ធំនៅក្នុងប្រវត្តិសាស្ត្រដែលម្ចាស់ផ្ទះបានកំណត់ប្រភេទកីឡាចូលរួមប្រកួតច្រើនជាងគេបើធៀបទៅនឹងប្រទេសធ្លាប់ធ្វើម្ចាស់ផ្ទះចំនួន29លើកកន្លងមកលោកបានបញ្ជាក់ថាក្រោយបញ្ចប់កិច្ចប្រជុំជាច្រើនហ្វីលីពីនបានសម្រេចកំណត់កីឡា56ប្រភេទសម្រាប់ដាក់នៅក្នុងការប្រកួតកីឡាស៊ីហ្គេមឆ្នាំក្រោយដែលចំនួននេះគឺជាចំនួនដ៏ច្រើននៅក្នុងប្រវត្តិសាស្ត្រព្រោះម្ចាស់ផ្ទះចង់បង្កើតភាពអស្ចារ្យដើម្បីអបអរសាទរខួបលើកទី60នៃការបង្កើតព្រឹត្តិការណ៍កីឡាប្រចាំតំបន់ពីឆ្នាំម្ដងនេះឡើងនិងភាពជោគជ័យដែលបង្កើតដំបូងមានត្រឹមតែ5ប្រទេសចូលរួមរហូតដល់មាន11ប្រទេសចូលរួមនាពេលបច្ចុប្បន្នរដ្ឋលេខាធិការក្រសួងទេសចរណ៍ដដាលបានបន្តថាតាំងពីឆ្នាំ1959នៃការបង្កើតព្រឹត្តិការណ៍កីឡាស៊ីហ្គេមទើបតែឆ្នាំ2019ខាងមុខនេះតែប៉ុណ្ណោះដែលម្ចាស់ផ្ទះដាក់ប្រភេទកីឡាចូលរួមច្រើនបែបនេះទាំងប្រភេទកីឡាអូឡាំពិកកីឡាថ្នាក់តំបន់និងកីឡាប្រពៃណីជាដើមតែទន្ទឹមជាមួយគ្នានេះក៏ដោយសារតែមានការតស៊ូមតិពីបណ្ដាប្រទេសជាសមាជិកទើបធ្វើឲ្យហ្វីលីពីនសម្រេចបង្កើនប្រភេទកីឡាច្រើនដូចនេះដែរព្រោះស្របតាមទិសដៅពួកគេចង់បង្កើតភាពអស្ចារ្យដើម្បីអបអរខួប60ឆ្នាំនៃព្រឹត្តិការណ៍នេះប៉ុន្តែយ៉ាងណាមកទល់ពេលនេះកម្ពុជានៅមិនទាន់កំណត់ចំនួនប្រភេទកីឡាដើម្បីបញ្ជូនទៅចូលរួមការប្រកួតនោះទេគ្រាន់តែកម្ពុជាបានទទួលជោគជ័យមួយជំហានរួចមកហើយនៅក្នុងការតស៊ូមតិដាក់ប្រភេទកីឡាសក្តានុពលមួយចំនួនរួមមានកីឡាវ៉ូវៀតណាមបេតង់តៃក្វាន់ដូជើងចិតស៊ូសពធនីនិងកីឡាចំបាប់ជាដើមចំពោះកាលបរិច្ឆេទប្រកួតស៊ីហ្គេមលើកទី30និងប្រារព្ធពិធីបើកនៅថ្ងៃទី30ខែវិច្ឆិកានិងបញ្ចប់ទៅវិញនៅថ្ងៃទី11ខែធ្នូឆ្នាំ2019ខាងមុខ